ស្ដីអ្នកទាំងអស់គ្នា welcome back អញ្ចឹងខ្ញុំផងដែរពួកយើងនឹងបន្តទៅលើមេរៀនទី11 food poster ប៉ុន្តែសម្រាប់ food poster របស់យើងនៅថ្ងៃនេះគឺខុសប្លែកពីរាល់ដងអូខេអញ្ចឹងសម្រាប់ size របស់យើងវិញគឺ18ក៏នឹង18ចំពោះ data របស់យើងមានដូចជា delivery app ហើយក៏ដូចជាច្រើនជម្រើសនៃមុខម្ហូបអាហារដែលយើងអាចធ្វើការជ្រើសរើសបានអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរពួកយើងចូលទៅដល់ការធ្វើទាំងអស់គ្នាអញ្ចឹងជាដំបូងយើងធ្វើការបើកនៅកម្មវិធី Adobe Illustrator ឬក៏ AI តោះមកយើងចុចទៅលើ create new អូខេអញ្ចឹងយើងធ្វើការចុចទៅលើ print មួយនេះបដូរពី point ទៅជា pixel របស់យើងម្ដងបន្ទាប់មកយើងធ្វើការវាយលេខ1080ចូលអូខេបន្ទាប់មកចុច enter ឬក៏ create ចឹងដល់ពេលដែលយើងបានជាផ្ទាំង background មួយនេះរួចមកហើយអ្នកទាំងអស់គ្នាអាចធ្វើការចាប់ផ្ដើមចាក់ background បានអញ្ចឹងយើងធ្វើការប្រើប្រាស់ the rectangle tool មួយនេះដើម្បីចាក់ជា shape អូខេអញ្ចឹងយើងធ្វើការបដូរពណ៌បន្ទាប់មកយើងធ្វើការប្រើប្រាស់ direct selection tool មួយនេះ select ទៅលើ anchor point មួយនេះបន្ទាប់មកយើងធ្វើការទាញវាអូខេអញ្ចឹងបន្តមកទៀតយើងធ្វើការប្រើប្រាស់ rectangle tool ដដែលចឹងធ្វើការបដូរពណ៌តើមកធ្វើការ right click arrange send to back អូខេអញ្ចឹងដល់ពេលដែលយើងចាក់ជា background ទៅលើផ្ទាំង artwork មួយនេះហើយអ្នកទាំងអស់គ្នាធ្វើការចុច file បន្ទាប់មកចុចទៅលើ save as ដើម្បី save ជា file បន្ទាប់មកយើងចុច save on computer រួចហើយអ្នកទាំងអស់គ្នាអាចជ្រើសរើសទីតាំងដើម្បីផ្ទុកនៅ file មួយនេះបានអូខេចឹងអាច renameអូខេបន្តមកទៀតយើងក៏ធ្វើការ moving on ដោយយើងទាញ logo របស់យើងចូលអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាក៏ធ្វើការជ្រើសរើសនៅរូបភាពមួយដែលអ្នកទាំងអស់គ្នាចង់មក design អូខេអញ្ចឹងចំពោះរូបភាពមួយនេះវាជាលក្ខណៈខ្នាត PNG ស្រាប់ដែលទាំងអស់គ្នាអាចធ្វើការទាញវាចូលបានប៉ុន្តែបើអ្នកទាំងអស់គ្នាចង់បានជម្រើស3នេះផ្សេងទៀតអ្នកទាំងអស់គ្នាអាចធ្វើការចូលទៅលើកម្មវិធី Photoshop ជាមុនសិនដើម្បីប្រើប្រាស់ pen tool remove background ដោយដែល ICKA របស់ពួកយើងនឹងបានបង្ហាញជាច្រើនលើករួចមកហើយអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ឃើញពីភាពលម្អិតអ្នកទាំងអស់គ្នាអាចធ្វើការត្រឡប់ទៅមើលវីដេអូចាស់ៗរបស់ពួកយើងបានអញ្ចឹងចំពោះរបស់រូបនាងខ្ញុំគឺនាងខ្ញុំបានធ្វើការកាត់វារួចមកហើយចឹងនាងខ្ញុំគ្រាន់តែបញ្ចូលវាទេអូខេចឹងយើងធ្វើការសេរីវាយើងធ្វើការប្រើប្រាស់ align center របស់យើងបានអូខេអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាក៏ធ្វើការប្រើប្រាស់នៅ ellipse tool មួយនេះបន្ទាប់មកបិទ fill color ដែលយើងគ្រាន់តែប្រើប្រាស់នៅ stroke តែប៉ុណ្ណោះអូខេចឹងយើងធ្វើការបង្កើតជា stroke ចឹងអាចតឡើងវាបន្តិចទៀតបានបន្ទាប់មកយើងធ្វើការ select វាទាំងពីរដោយយើងអាចធ្វើការ align វាក៏បានដែរអូខេចាំបន្តមកទៀតយើងធ្វើការ select ទៅលើ layer stroke អូខេចឹងយើងធ្វើការចុចទៅលើ layer stroke មួយនេះសិនបន្ទាប់មកអ្នកទាំងអស់គ្នាអាចធ្វើការដំឡើង stroke ក៏បានដែរអូខេចាំបន្តមកទៀតយើងធ្វើការចុចទៅលើពាក្យ stroke មួយនេះអូខេចឹងយើងចុចទៅលើ dash line ហើយអាចធ្វើការដំឡើងវាក៏បានដែរ អូ
ចឹងដល់ពេលដែលយើងចេះតែបង្កើន dash line មួយហ្នឹងទៅគឺថា stroke របស់យើងគឺវាបែងចែកទៅជាច្រើនផ្នែកបែបនេះដូចដែលអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងអូខេហើយចាំបន្តមកទៀតយើងធ្វើការ make ទៅជា shape បញ្ចូលតម្លៃ 50% របស់យើងយើងធ្វើការប្រើប្រាស់ text tool អូខេបន្តមកយើងធ្វើការបដូរ key language របស់យើងទៅជាភាសាខ្មែរចឹងអាចធ្វើការ select វាដើម្បី align ក៏បានដែរយើងអាចធ្វើការ control G ដើម្បីគ្រប់វាជាមុនសិនទៀតអូខេបន្តមកធ្វើការប្រើប្រាស់ ellipse tool ដើម្បីបង្កើតជា shape ចឹងអាចធ្វើការបន្ត opacity វានេះបានដើម្បីឲ្យយើងមើលដឹងថាវានៅស្ថិតចំណុចណានៃ text របស់យើងហើយអាចធ្វើការ align វាក៏បានដែរបន្ទាប់មកធ្វើការ right click ដើម្បី send to back ហើយអាចធ្វើការដំឡើង opacity វាវិញអូខេអញ្ចឹងសម្រាប់ fill color របស់យើងធ្វើការបិទវាចោលបន្ទាប់មកយើងធ្វើការប្រើប្រាស់ stroke អូខេយើងធ្វើការអនុវត្តដូចដែលអំពី menu ដែលយើងធ្វើការបង្កើតនៅ dash line អូខេជួយអាចមើលសិនថាវាមានរូបរាងមិនហើយអ្នកទាំងអស់គ្នាក៏អាចធ្វើការគ្រប់វាបានដែរអូខេចឹងកន្លែងនេះក៏យើងធ្វើការគ្រប់វាផងដែរអូខេហើយអាចទាញវាទៅលើបន្តិចក៏បានដែរអូខេអញ្ចឹងបន្តមកទៀតយើងធ្វើការប្រើប្រាស់នៅ line segment tool អូខេបន្ទាប់មកយើងធ្វើការចុចទៅលើ stroke មួយនេះដែលយើងអាចធ្វើការបិទ dash line របស់យើងសិនជាមុនក៏បានដែរបន្ទាប់មកយើងអាចធ្វើការ choose shape ដែលយើងអាចលេងជាមួយវាបានដែលយើងអាចធ្វើការប្រើប្រាស់ arrow ក៏បានដែរហើយនេះគឺជាជម្រើសដែលអ្នកទាំងអស់គ្នាអាចធ្វើការជ្រើសរើសឥឡូវឧទាហរណ៍ឲ្យញខ្ញុំដាក់វាបែបនេះអញ្ចឹងវានឹងចេញបែបនេះហើយវាក៏មានសោភ័ណភាពស្អាតម្យ៉ាងដែរអូខេចឹង lastly គឺយើងធ្វើការ moving on ទៅលើ delivery app យើងធ្វើការទាញ delivery app របស់យើងចូលអូខេចឹងយើងធ្វើការប្រើប្រាស់ rectangle tool របស់យើងហើយយើងធ្វើការប៉ាន់ស្មានវានៅលើផ្ទាំង artwork របស់យើងសិនជាមុនក៏បានដែរអូខេ
ចឹងអាចធ្វើការ copy and paste file ឲ្យច្រើនដើម្បីធ្វើការ mask ទៅលើរូបភាព delivery app របស់យើងមួយនេះបន្ទាប់មកយើងធ្វើការប្រើប្រាស់ control លេខ 7 ដើម្បីធ្វើការ mask វាចឹងអាចធ្វើការបិទ stroke វានេះក៏បានដែរអូខេចឹងយើងអាចធ្វើការ align វាបន្ទាប់មក control 7 ដើម្បី mask ចឹងយើងអនុវត្តទៅលើគ្រប់ delivery app របស់យើងបន្ទាប់មកនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការ create clipping មកហើយយើងអាចធ្វើការតម្រៀបវាសិនចឹងអាចធ្វើការ control G ដើម្បីគ្រប់វាបន្ទាប់មកយើងធ្វើការ align កដាលអូខេអញ្ចឹងដល់ពេលដែលយើងធ្វើការ working on poster របស់យើងនេះរួចបង្ហើយអ្នកទាំងអស់គ្នាអាចធ្វើការប្រើប្រាស់ control S ដើម្បី save ឬក៏យើងអាចចូលទៅលើ file បន្ទាប់មកអ្នកទាំងអស់គ្នាចុច save ក៏បានដែរអូខេអញ្ចឹងយើងធ្វើការឲ្យវា save បន្ទាប់មកយើងក៏ធ្វើការ export វាអញ្ចឹងយើងធ្វើការរងចាំឲ្យវា save ជាមុនសិនបន្ទាប់មកយើងចុចទៅលើ file រួចហើយចុច export as ចឹងធ្វើការជ្រើសរើសទីតាំងបន្ទាប់មកយើងចុចទៅលើ use artboard មួយនេះបន្ទាប់មកយើងចុច export ហើយយើងធ្វើការបដូរ color model របស់យើងពី CMYK ទៅជា RGB របស់យើងវិញបន្ទាប់មកយើងចុច OK នេះគឺជា result នៃ full poster របស់យើងអញ្ចឹងបើអ្នកទាំងអស់គ្នាចូលចិត្តនៅវីដេអូមួយនេះអ្នកទាំងអស់គ្នាអាចធ្វើការចុច like subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗទៀតនៅពេលបន្តទៀតបាយបាយ